អញ្ចឹងបើសិនជាអស់លោកស្រីប្រិមិត្តបងប្អូនជាប្រតមានជាសំណួរសូត្រកានវាគ្មិនយើងអាចសូមអញ្ជើញហៅទូរស័ព្ទចូលរួមមានពីប្រព័ន្ធ0875505505និងប្រព័ន្ធ0936572105ហើយប្រធានបទនោះគឺតើខ្មែររួមរងគ្នារបៀបណាបាទមានប្រិមិត្តចូលរួមហើយសូមស្វាគមន៍តែម្ដងបាទជំរាបសួរបាទបាទជំរាបសួរអរគុណបាទជំរាបសួរបាទបាទអរគុណជំរាបសួរអរគុណច្រើនហើយជំរាបឈ្មោះនៅទីកន្លែងហើយទូរស័ព្ទបាទអូខ្ញុំទៅកំពង់ចាមទៅបាទឈ្មោះតាលីមបាទអូលោកតាលីមពីខាងកំពង់ចាមបាទមានអីសួរទៅកាន់លោកប្រធានបាទសូមជម្រាបលោកតាលីមបាទអរគុណណាស់លោកធានជំរាបសួរបាទជំរាបសួរលោកលីមនឹងលោកសុខាផងបាទនឹងលោកបុរីរាមផងបាទខ្ញុំនឹងចូលលោកប្រធានមានប្រការតែធម្មតាក៏ចំណេញមួយលោកធានបាទជឿនេះផងតាបាទអឡូបាទជាស្រែកដាច់ទៅវិញទៅហើយលោកតានីមអញ្ចឹងបាទសូមទទួលសោកស្ដាយមែនតើមកខ្សែខ្ញុំកំពុងតែចង់ទៅជែកមួយលោកតានីមបងបាទសូមស្វាគមន៍ប្រិមត្តបន្តបាទជំរាបសួរបាទអឡូជំរាបសួរអរគុណបាទអញ្ជើញហៅទូរស័ព្ទពីម្ដងណានឹងជំរាបឈ្មោះបាទអឡូលឺបាទខាងខ្ញុំទទួលបានអឡូបាទបាទគូអសោកស្ដាយមានបញ្ហាដាច់ទៅវិញហើយប្រព័ន្ធទូរស័ព្ទយើងយ៉ាងមែនតើអញ្ចឹងអរគុណបាទសូមទទួលបន្តអឡូបាទជំរាបសួរបាទបាទខ្ញុំឈ្មោះសុភីនៅព្រៃវែងបាទបងស្រីសុភីពីខាងព្រៃវែងហើយបងស្រីមានអ្វីសួរទៅកាន់លោកសុំអញ្ជើញរួមរួមទី1សូមឲ្យមេគណៈបកនីមួយនីមួយត្រូវដាក់ចិត្តដាក់កាយថាកុំប្រកួតប្រណាំងគ្នាដើម្បីតែឈ្នះទៀងខ្លួនសូមលោកប្រកាសរឿងជាតិទឹកដីជាធំព្រោះវិជាជីវិតកូនចៅជំនាន់ក្រោយខ្ញុំជាប្រជាជនសំខាន់លោកដែលជាមេគណៈបកសັບជាអ្នកចេះអាចនិយាយគ្នាបានហើយខ្ញុំជឿថាលោកពិតជាដឹងថាធ្វើអ្វីដែលជាតិធ្វើអ្វីដែលអន្តរាយដល់ជាតិសូមលោកកុំប្រកាន់រើសអើងដាក់គ្នាបាក់មានសំឡេងតិចគណៈបាក់នោះសំឡេងច្រើនអរគុណបងស្រីមានឆន្ទៈបាទអាចតែមានឆន្ទៈស្មារតីជាតិបើសំឡេងច្រើនឆោអ៊ីមេដឹកបាក់ឆន្ទៈម្ចាស់សំឡេងវាក៏មិនអាចឈ្នះហើយវាអាចអន្តរាយដល់ជាតិបានបាទចំបញ្ចាំនេះខ្ញុំសូមជូនពរគណៈបាក់ដែលចាំរួមរួមសូមឲ្យលោកមានសុខភាពល្អអាយុយឺនយូរនិងបន្តអរិយាបាក់បោះដៃដល់គ្នារួមគ្នាតាមតែមួយគត់គឺបដិញ្ញាបូជាការពារនិងបម្រើប្រជាជនសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនបងស្រីសុភីបាទការចូលរួមគឺក៏អាចមានជាសំណួរសុខការលោកប្រធានទេគឺគាត់លើកឡើងជាមតិនៃការរួមរួមបាទសូមឲ្យអ្នកដឹកនាំអ្នកយុវជនទាំងអស់រួមរួមគ្នាគិតពីបញ្ហាជាតិជាធំបាទក្នុងនេះអញ្ចឹងបាទសូមទទួលមកខ្សែទៀតបាទជំរាបសួរបាទអរគុណជួបបាទសូមគោរពតើខារការបាទអរគុណលោកហួតបាទមានអីសុខតកម្មលោកធីមកសូមជើបាទជំរាបសួរលោកប្រធានផងបាទបាទជំរាបសួរលោកហួតគឺលោកប្រធានហ្នឹងលោកប្រធានគាំទ្រវិសាស្ត្រកម្មនិងមានត្រាដែរបិទវត្តសំថាទីហើយខ្ញុំគឺលោកប្រធានដែលលើកមុនគាំទ្រវិសាស្ត្រកម្មដែរចំពោះច្បាប់គណៈបកហើយខ្ញុំសូមជួលោកប្រធានថាបើមិនឯលោកប្រធានគាំទ្រគណៈបកប្រជាជនគាត់ធ្វើវិសាស្ត្រកម្មធ្វើអ្វីៗដល់បកខ្លាញ់គណៈបកផ្សេងៗទៀតលោកប្រធានគាំទ្រ
តើលោកប្រធានអាចរួមមួយគណៈបាតុគ្រូទៀតនេះបានលោកប្រធានតើលោកប្រធានគ្រប់តវិសាស្ត្រកម្មរដ្ឋធម្មនុញ្ញតើគណៈបាតុគ្រូជឿធ្វើអ្វីៗចឹងតើលោកប្រធានគ្រប់តចឹងខ្ញុំថាបើសិននេះលោកប្រធានគ្រប់តចឹងបើតើលោកប្រធានរួមមួយគណៈបាតុគ្រូជឿវាសំជារួមមួយគណៈបាតុគ្រូទៀតព្រោះអីតុគ្រូទៀតឃើញប្រាប់ហើយណាបណ្ដាគណៈបាតុគ្រូជឿគេធ្វើអ្វីៗដល់3ដល់បំផ្លាញគ្រូទៀតតែដូចជាអាយបាំតាមដែរទីគាត់ដាក់បាត់លាន់គាត់ម្នាក់អាចដល់សភាជាតិណាដែលធ្វើច្បាប់តាមទូចិត្តណាគណៈបាក់គាត់ហ្នឹងអញ្ចឹងលោកប្រធានគាំទ្រឈ្មោះអញ្ចឹងឯងលោកប្រធានធ្វើម៉េចតាមមានចំណុចរួមមួយគណៈបាក់ទៅគ្រូទៀតឯងសុំទូតាមសំណួរទៅបាទពីអញ្ចឹងបាទសុំជួយចូលលោកប្រធានផងមកអរគុណលោកប្រធានអរគុណចាលោកហួតបាទជំរាបលាបាទអញ្ចឹងសុំជួយសំណួរទៅកាន់លោកប្រធានតែម្ដងបាទសុំជួយលោកប្រធានបាទបាទខ្ញុំអរគុណលោកហួតបាទ